បាទនេះពុកម៉ាក់បងប្អូនប្រភេទដាង3ពណ៌រួមគ្នាពុកម៉ាក់បងប្អូនណានេះពុកម៉ាក់ធ្វើទៅបោកបោកស្អាតស្អាតណាបាទអញ្ចឹងពុកម៉ាក់បងប្អូនចង់បានឈុតនេះកំភ្លេចណាមេ2ស្មោ1ក៏បានមេ3ក៏បានមេ2ក៏បានបាទនេះពុកម៉ាក់បងប្អូនណាបាទអញ្ចឹងតម្លៃទៅចែកគ្នាក្នុងឆាតណាចាតាម Telegram ឆាតក៏បាន Facebook ឆាតក៏បាន TikTok ឆាតក៏បានឬក៏ Call ក៏បានបងប្អូន